ហេតុការមួយកើតឡើងនាថ្ងៃ Valentine's Day បាទនោះគឺថ្ងៃទិវាក្តីស្រឡាញ់ខ្លះគេហៅបុណ្យសង្សារមកនោះអឺមីងម្នាក់នោះគាត់ជាម្ចាស់ផ្ទះជួលគាត់ថាគាត់ចាញ់កលគេអស់ប្រាក់ឡើងមិនចេះតិចសួររឿងអីមីងអូរឿងនោះគាត់ថានឹកស្មានមិនដល់បាទ4ខែកុម្ភៈអញ្ចឹងណានៅក្រុងសេរីសោភ័ណ្ឌហ្នឹងឯងកណ្ដាលទីរួមខេត្តហ្នឹងទៅថាយប់យ៉ាឆ្លោះរបស់គេណាអោសខោក្រហមខោតំណាងឲ្យការកុលាបអីមិនមីងថ្ងៃ14កុម្ភៈផងគឺថាគឺងាមីងនោះគាត់មានបន្ទប់គាត់មកខ្នងទៅទាំងហែប្រមាណបន្ទប់របស់គាត់ដែរណាមកគៀហ្នឹងគេធ្វើបន្ទប់ទៅមានសញ្ញាបចាក់សាបទៅអើគេមានកន្លែងរោងសម្រាប់ចតឡានម៉ូតូឲ្យស្រួលដែរអើមួយខែប្រមាណខែ5ឬខែ6អើដល់ពេលចុះទៅសួរអើទៅសួរនាំបន្ទប់ណែនេះមីអាយុ51ឆ្នាំហើយហើយជាគ្រូបង្រៀនផងហើយបើកសាងសង់ធ្វើបន្ទប់ជួលផងអើមួយខែ50វា10បន្ទប់វា5000ដែរអត់500ដែរណាណាអើមានតែ100បន្ទប់មកឃើញលុយបាត់ហើយណែដាច់ខែបាក់លុយហ្នឹងផុយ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 ធ្វើតឡង់ជេបានលុយអញ្ចឹងគាត់ជួលបន្ទប់ទៅស្រាប់តែមានម៉ូតូគេមកសួរអញ្ចឹងពេលនោះប្រុសម្នាក់ដែលឈប់ម៉ូតូគឺគេឈប់នៅខាងមុខរបងខ្លោងទ្វារណោះគេមានដីរបងគេហុំពាត់អីសំណំស្នួនដែរយប់ឡើងបិទទ្វារចាក់សោទៅតែឃើញម៉ូតូនោះឈប់អីមុខឯណោះទេហើយពេលនោះចែម្នាក់អានីនឹងចូលទៅនិយាយសួននោះអឹមដល់គេកាត់តឡាញ់ឯប៉ុណ្ណាស្រាប់តែថាឥឡូវចេះចែខ្ញុំសុំខ្ចីចែ200សិនមកចែណាអន្តនបានជួលបន្ទប់បង់មួយខែឬក៏3ខែមុននេះផងណាទៅខ្ចី200សិនមកចែអឺនេះគ្រូនោះងេងងាងអេមិនទេច្បាស់ច្បាស់នេះមកខ្ចី200ដុល្លារទៀតណែឥឡូវចែកខ្ញុំខ្ចីខ្ញុំមកជួលហើយខ្ញុំយូរទៅអត់ទៅជុំណែអ្នកបងខែយូនចែកតាឥឡូវខ្ញុំសុំខ្ចី200សិនមកឥឡូវចាំបំទុកចិត្តនេះខ្ញុំមានពេជ្រមួយគ្រាប់ដកពេជ្រមកណាខ្ចីនឹងខ្ចីឲ្យថ្លៃបន្ទប់ហីខ្ចីនឹងខ្ចីប្រើការអីបញ្ញាប់សិនឬក៏ទៅរើអីវ៉ាន់ដឹកទូមកណាជួលបន្ទប់គេមិនតន់ឲ្យគិតថ្ងៃផងខ្ចីលុយមិនខ្ចីឲ្យថ្លៃបន្ទប់វិញហ្មងអេមិនដឹងមិនដែរអាខ្លាចលោកគេត្រូវការដឹកអីវ៉ាន់ដឹកអីមកដាក់បន្ទប់ថ្មីបន្ទប់ជួលហ្នឹងណាខ្ចីលុយសិនណាប្រើការអីមិនទៅអាបើថាដឹកអីវ៉ាន់ដឹកអីតាកតោទៅសុកមណោនោះបាទគេមានមធ្យោបាយដឹកជញ្ជូនតុទូក្រេសឡុងចុងក្រេម្ចាស់សត្រីក្រេស្នំអីប៉ុណ្ណាក៏ដឹកដែរអាមួយជើងតែ 20,000 ទេឲ្យតែវិលកង់ 20,000 ថាជិតថាឆ្ងាយទេសុកមណោបាទទទួលដឹកបាទអើត្រូវការឡានធំជាងសុកពងសបួរជាងមិនក៏បានដែរឡានអាមតោនជាងហ្នឹងអត់តាអឺពេញមួយគ្រាប់នេះឥឡូវយកដាក់ប្រចាំសិនក៏លក់សិនក៏បានដែរលក់ប្រោយក៏បានដែរបង្ហាញទៅម្ចាស់បន្ទប់ហ្នឹងឥឡូវនេះគឺខ្ញុំយកទៅលក់នៅកន្លែងជីងគេហ្នឹងមកឥឡូវខ្ចីសិនមកដល់អញ្ចឹងទៅម្ចាស់ឃើញគេបង្ហាញពេញមកអញ្ចឹងខ្ញុំគ្មានណាដល់200ទេចែអើយស្រីស្រីដូចគ្នាមានដល់200ទេមានតែ400,000ទេនេះហើយគិតម៉េចមានគ្រប់ឲ្យទេស្អាពេលយាយខោក្រហមនោះគេថា400,000ក៏បានដែរចែប៉ណ្ណឹងសិនក៏បានដែរហ្នឹងអើឥឡូវហត់ម្ចាស់បន្ទប់ហ្នឹងក៏ជូន400,000នោះសិនទៅយាយខោក្រហមហ្នឹងអើស្រុកយ៉ាឡើយចាយយុពេជ្រខ្ញុំទុកសិនតែមើលច្បាស់ទុកឲ្យស្រួលណាថ្ងៃក្រោយយើងច្បាស់នឹងគ្នាណា400,000ពេជ្រខ្ញុំមកក្របវិញ
ឲ្យដែរហុចទៅហុចមកហើយបន្តយឹកពុំទៅដប់ហ៎មានលេខណាទៅដប់អីអត់សួរអញ្ចឹងពេលនោះអ្នកគ្រូក៏លើកសួរអញ្ចឹងងែងាមណាសួរលេខពូម៉ូតូដប់ឯណាទៀតហើយរោលេខម៉ូតូដប់ហើយអូឯណាអ្នកស្គាល់ម៉ូតូដប់ទៀតណាអ្នកតុបជួលគេច្រើនអញ្ចឹងហ៎មិនមិនក៏ពិបាកទៅណាអត់អីជីផងទេហៅម៉ូតូដប់ឲ្យគេដឹកទិញអីទៅវឹងនៅភ្លាមទៅបើថាទិញសាច់ឆ្កែផងមកចាន8000ថ្លៃម៉ូតូ5000វាឡើង13000បាត់ទៅហើយអាធ្វើម៉េចគេខ្ជិលទៅខ្លួនឯងដល់ណាទេណាស្រាប់តែយាយខោក្ហមនឹងឡើងជិះម៉ូតូដុបទៅបាត់ទៅសន្យាថាចាយនេះ19យើងរាប់ពីទី14មកដល់19ម្សិលមិញនេះចាអើក្រណែអ្នកគ្រូក៏បាក់ស្អីលីដុំថ្មអីទេវិញរឹងរឹងខឹងលខឹងពេជ្រវាតែទន់ដូចសលៃរឹងតែដំបងថាពេជ្រអាយើងវាមិនឆ្នើមផងពេជ្រនេះពេជ្រអាម៉េចហ្នឹងពេជ្រដូចខ្មោចលងទេមកមើលដំបងដូចសំណោះអត់ចាមកម្ចាស់គេមកហ្នឹងរឿងឡើយអត់វារឿងខាងបលិកឬម្បានខំជាខំដឹងចាប់បានអត់អានឹងការងារសមត្ថកិច្ចក៏ជាខំគេហៅដុតដៃដុតជើងស្វះស្វែងរោគឃើញអត់មានញ៉ាំគាត់មានអ្នកមានពុកលោកកើតលោកចេះតែមានមកនិយាយទៅអត់លេងចូលមែនណាយើងអត់ជំនាញអត់ជំនាញទាំងអត់ទេឡាក៏ណាប្រាក់ដុល្លារណាក៏មិនដឹងទេឥឡូវមិនហ៊ានទេឥឡូវយកយើងធ្វើអីក៏ដោយវាត្រូវមានអីអើដូចគាត់ជាអ្នកគ្រូបង្រៀនទៅហើយគួរណាតែវៀងវៃដែរហើយអារឿងគេមកហ្នឹងត្រូវបំពេញបែបបទយ៉ាងម៉េចណាបន្ទប់ជួលបន្ទប់ជួលខ្លះគេមានតិកិច្ចសន្យាជួលស្នាក់នៅបែបម៉េចបង់ប្រាក់ដើមខែឬចុងខែប្រមាណប្រមាណហើយតម្លៃភ្លើងទឹកអីហ្នឹងគិតតាមគីឡូតាមគីបហើយអាហ្នឹងគេមិនតន់និយាយដល់រឿងខ្ចីផងនេះដល់ទៅប្រមាណមិនពិបាកអីទៀតអាគ្រាន់តែមកនិយាយមិនពិបាកទេគ្រាន់និយាយថាជួលហើយជួល20ឆ្នាំក៏មិនខាន់នោះគឺយកមួយមួយទៅទេមិនតាត់ក្រពេចនឹងឯងពេចលងបណ្ដោះអើយលេខមួយក្បាច់នេះស្អាតដែរណា
ស្អាតជាងអាតលាក់យងទៀតណាអាហ្នឹងគឺនិយាយរួមថាវាជាក្បាច់ថ្មីហើយក្បាច់ថ្មីហើយនិយាយខោក្រហមសរសើរមែនណាគាត់ថាបូកែសំដែងណាមិនដឹងថាចេះជំនាញនឹងសំដែងខ្លាំងជាងតួកុនណាតួកុនខ្លះគេទៅហាត់រៀនដល់គាត់ហ្នឹងមកនិយាយឲ្យប្រៅមកសំណំណាចំពោះបោកគាត់មានកម្រងបោកបកែនិយាយបិចោះបិចូលនិយាយទៅគេមើលទឹកមុខមើលទៅបានមើលទៅមមបើគេញ៉ាំយ៉ាងទេមានពេញមេមយុទលក់ទៅមកចាំមកចេះយើងត្រង់សុចរិតគ្រាន់តែគេសួរថាដងនឹងផ្អែមអត់បងអូខ្ញុំមិននៅក្នុងដងទេបងអើយណាអត់ហ៊ានធានាទេតែបើពួកប្រូវិញអូធានាជិលទៅមកទុកចោលឲ្យទាស៊ីទៅអឺហ្នឹងអញ្ចឹងគាត់ថាធ្វើអីឲ្យសុចរិតទៀងត្រង់ទៅរស់នៅបានសុខសบายយូរណាតែមិនអញ្ចឹងទេគុកច្បាក់ហ្នឹងឯងអញ្ចឹងប្រយ័ត្នយ៉ាងចាំគេដឹកអីវ៉ាន់ចូលទៅចាំគិតខែគិតអីទៅណាផ្ទះម្ចាស់ផ្ទះជួលបាទពោលថាយើងជាម្ចាស់យើងតែងតែយកចិត្តអតិថិជនអញ្ចឹងហើយប៉ុន្តែឲ្យគេមកដាក់ព្រោះវាវ៉ាន់ទៅមានកិច្ចសន្យាបងមុនឬក៏ដាច់ខែបានបងអីជាចុះណាវាមានលក្ខខណ្ឌណាហ្នឹងហើយធ្វើអីអារបៀបយើងធ្វើលក្ខណៈប៊ូហ្វេបងលុយមុនណាចាំចាប់កាន់សមស្លាបព្រាអីក្រោយមិនដូចយើងហូបបបរហូបកន្ទាវអាហូបហើយបានឲ្យលុយទេអញ្ចឹងវាមានលក្ខណៈវាខុសគ្នាដែរបាទហើយយើងអ្នកម្ចាស់ផ្ទះយើងមិនទទួលផ្ទះរត់ទេណាយើងផ្ទះឡើងពំចេះតិចបន្តុកណាចឹងប្រយ័ត្នប្រយែងទាំងអស់គ្នាបាទជួយ